អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅសមត្ថកិច្ចចុះខាត់ខ្លួនអុកញ៉ាអៀនសៀវមីដល់ផ្ទះតែម្ដងក្រោយមិនបានចូលខ្លួនមកបំភ្លឺជាលើកទី 2 លោកជុំទៀវអុកញ៉ាអៀនសៀវមីត្រូវបានគេស្គាល់ច្រើនតាមបណ្ដាញសង្គមបន្ទាប់ពីជោគជ័យនៅក្នុងអាជីពអនឡាញ មានផ្ទះនិងដីធ្លីច្រើនកន្លែងហើយសូមរំលឹកឡើងវិញដែរថាកាលពីថ្ងៃទី 23 ខែធ្នូឆ្នាំ2020កន្លងទៅអុកញ៉ាអៀនសៀមីដែលជាអ្នកលក់ផលិតផលតាមអនឡាញបានដើរចូលតុលាការតាមការកោះហៅឲ្យចូលខ្លួនទៅបំភ្លឺរបស់អាយការអមសាលាដំបងរាជធានីភ្នំពេញ យ៉ាងណាមិញនាថ្ងៃទី 26 ខែមករាឆ្នាំ2021នេះពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងនេះបើយោងតាមសារព័ត៌មានTNB TV New Brand បានបង្ហោះសារថាផ្សាយផ្ទាល់ទីបំផុតស្ដេចជេតាមអនឡាញដែលបងប្អូនទន្ទឹងរង់ចាំតាមដានស្ទើរមិនហ៊ានដកដង្ហើមនោះថ្ងៃនេះគឺតុលាការចេញដីកាបង្គាប់ឲ្យនាំខ្លួនយកមកសួរចម្លើយ ចាំមើលវាសនាស្ដេចជេនឹងទៅជាយ៉ាងណាចាប់ពិតជាភ្ញាក់ផ្អើលមែនទែននាថ្ងៃទី 26 ខែមករាឆ្នាំ2021នេះអុកញ៉ាអៀនសៀមីត្រូវបានសមត្ថកិច្ចមកដល់ផ្ទះដើម្បីនាំខ្លួនទៅកាន់សាលាដំបងរាជធានីភ្នំពេញបន្ទាប់ពីមិនចូលខ្លួនទៅបំភ្លឺជាលើកទី 2តាមការកោះហៅយើងនឹងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងវិវត្តបែបណាទៀន ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតងទៅនឹងក្តៅក្តៅក្រសួងសុខាភិបាលអយអាញាធរណែនាំដល់ម្ចាស់ដើមការនិងកម្មវិធីផ្សេងៗតម្រូវឲ្យមានភ្ញៀវតែ5នាក់ប៉ុណ្ណោះក្នុងមួយតុង នៅថ្ងៃទី 26 ខែមករាឆ្នាំ2021នេះតាមរយៈលិខិតមួយរបស់ក្រសួងសុខាភិបាលជំរាបជូនអភិបាលរាជធានីភ្នំពេញ នឹងខេត្តទាំង 25 ពីការពង្រឹងការអនុវត្តវិធានការការពារការចម្លងជំងឺ COVID-19 នៅតាមពិធីបុណ្យផ្សេងៗនិងពិធីរៀបអាពាហ៍ពិពាហ៍ក្នុងលិខិតនោះបានណែនាំស្ដីពីការរៀបចំពិធីផ្សេងៗបូករួមទាំងពិធីមង្គលការទាំងអស់តម្រូវឲ្យរៀបចំភ្ញៀវត្រឹមតែ 5 នាក់ប៉ុណ្ណោះនៅក្នុងមួយតុដោយកែប្រែទម្លាប់ពីមុនមានមនុស្ស ចំនួន10នាក់ សេចក្តីប្រកាសនេះដែរត្រូវបានធ្វើឡើងដើម្បីពង្រឹងការអនុវត្តវិធានការសុខាភិបាលឲ្យមានប្រសិទ្ធភាពនៅក្នុងលិខិតដដែលនេះដែរអាជ្ញាធរថ្នាក់ក្រមជាតិត្រូវចាត់កម្លាំងសមត្ថកិច្ចធ្វើការតាមដាននិងណែនាំដល់ម្ចាស់កម្មវិធីទាំងអស់ដើម្បីធានាការអនុវត្តវិធានការសុខាភិបាលក្នុងពេលរៀបចំកម្មវិធីសង្គមនានាឲ្យបានម៉ឺងម៉ាត់បំផុតចាចាប់ពីថ្ងៃនេះតទៅក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាស ទាំងរាជធានីខេត្ត 25ខេត្តក្រុងពេលដែលមានកម្មវិធីផ្សេងៗមិនថាបុណ្យឬពិធីអាពាហ៍ពិពាហ៍នោះទេគឺតម្រូវឲ្យមានភ្ញៀវអង្គុយមួយតុកត្រឹមតែ5នាក់ប៉ុណ្ណោះដែលពីមុនមកយើងដឹងហើយថាមួយតុកជាធម្មតា10នាក់ប៉ុន្តែដើម្បីធានាសុវត្ថិភាពក្នុងការការពារជំងឺ COVID-19 គឺតម្រូវឲ្យធ្វើបែបនេះដូច្នេះសូមបងប្អូនដែលមានកម្មវិធីគួរតែយល់ព្រមធ្វើបែបនេះទាំងអស់គ្នា ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា